ជ្រូកទៅវាបែរស្មីចុងហ៎យ៉ាមានបាត់ឆាញ់ហ្នឹងអូយធ្វើអារោគទៅត្រង់ជ្រូកហ្នឹងអូត្រៃដែរហ្នឹងតើបាទបាត់ទូកន្លះបាត់ទូកមុតតែអូមួយត្រៃបែកអលហ្នឹងតើបាទចាប់ដល់មូនហ៎អាមូនដែរត្រូននេះវាជ្រូកហ៎អំពុតេវើអត់ទេមកសាគីបងមួយនេះបងមួយនេះនួននួនមួយនេះម្ដងអំពុតូចមួយអូអាធំធំនេះបងនេះអត់ចាំមិនកាប់ស្នាញ់ចោលធួយថតបងអើយចាញ់ខ្ញុំថតអត់3 4នាទីហ្នឹងមួយទូមួយកណ្ដាលនោះបងមកបងតែម្ដងមកតែមួយមើលទៅមើលដេញកុំឲ្យត្រៀមមើលទៅមើលបងហើយបងណៃអខាន់កាជូរីតែច្រាមិនដាក់កាជូយកទូអត់ប្រេងទីនេះមិនជូរមានតែឃើញប្លានេះមិនរកគុំបានទេអើយមកទីឡើយខ្ញុំបងថ្ងៃមុននេះមិនចោអឺថ្ងៃមុនត្រូវអឺមិននោះគេទៅកាកដេញថ្មីថ្មីថ្មីអត់ដាក់ឡោបងស្រាយយ៉ាងគុំនេះគុំបណ្ដោះនេះយ៉ាបងលពីនេះមិនបាននេះអើពីនេះមិនបាយមើលមើលនេះពីនោះខ្ញុំពេកនេះខ្ញុំកាប់ដាក់នេះហើយនេះបងទួលមុំនេះគោឡាក់មកខ្ញុំបងទេឡើងវិញមកទៅយកត្រាស់ទៅយកមកកាប់ជីកទៅទៅមកលំសារមកពីណៃអាងទៅវិញគេមកណាអូអូយ៉ាគឺអ្នកគាត់ធំដឹកបងគាត់មួយបងដែរគួយតែគាត់មួយមកទៅមកមកផងគេមកស្វាទៀងវ៉ាតើថាកត្តានេះគេដាក់ថ្មីទៀតចាដាក់មុខមួយនេះវិញមួយដៃទូហ្នឹងអង្គព្រិតពូនតឡើងបានហើយចាញ់ហើយចាទេខ្ញុំថតវីដេអូទេបាទអត់ទៅហើយ
សង្ស័យអូអូមកគាត់ទលាកចោលលូកណ្ដាលឯងក៏មុំទៀតណាស់នេះនោះជាប់អត្រាដើមត្រៃហើយលីហើយបានលបងណាទុកកងគេនោះអូថតបានថតបានមើលថតបានមើលបានលកទ្រូបនេះហើយអីណានទៀតទៀតអើយណាគេចង់ទៅណាទៅណាត្រៃអានោះហេណាទៅមើលទុកស្អីត្រៃណែខាងកុកខាងកងនោះអត់ទៅយកស្អីទៅខាងទៀតទៀតដោយជប់ខ្សែទូទៅបាត់វាចោលជប់បាទបានទូទៅនេះត្រែងដែងហើយនោះនឹងចង្កេះដែងចង់ទៅតរោះនេះទៅលៀបយ៉ាដែងធំទេហើយម៉ាក់តែមិនមានតែ12ទេណាហៀប្រងរត់ទៅទៀតហើយហៀថាដល់មុំជិតក្លែមน้องเกลือดกบ้านให้
ដូចមិញនេះបានទៅសវៈអូរៀមមកទូកត្នេះចាI'm gonna eat this.